បាទសួស្តីបងបាទបងបន្ទាប់ពីការរាប់របស់អាជ្ញាកណ្ដាលម្ដងហើយបងអាចថាស្ដារស្ថានភាពបែបណាដែរវិញអឺខ្ញុំស្ដារថាស្ថានភាពគឺចូលចាប់វ័យស្គងគឺចាប់វ័យស្គងបាត់កែងបុកកែងបាទឃើញថាបងចាប់បានច្រើនណាបងបាទចាប់បានច្រើនចាប់ឲ្យបោះជង្គង់បានច្រើនបាទឃើញថាខាងប្រេស៊ីលគាត់ទៅពេលយើងចាប់ទៅដូចជាគិតខ្សោយចាប់អត់មានក្បាច់អីទប់យើងបាទបាទតែឃើញថាទឹកទី1ឃើញថាគាត់ប្រើកដាប់ដៃលឿនបាទលឿនឃើញថាពេលហ្នឹងដូចពិបាកទប់គេតិចដែរបងបាទពិបាកទប់ដែរបងបាទត្រូវសើបងបាទហើយបន្ទាប់ពីមួយជើងរបស់គេមកយើងអាចថាស្ដារស្ថានភាពបានមួយវិញល្អមែនទេបាទបាទអាចថាមិញវាគេអាចរាប់នៅទឹកទី3បងទឹកទី3ទឹកទី3បងទឹកទី3អូទឹកទី3គិតកាំងទៅយ៉ាងណាចាប់រាប់បាទចាប់ពីទឹកទី3មកក៏រៀងកាំងក្បាច់បាទកាំងក្បាច់យើងចាប់រហូតបាទយើងចាប់បុកកណោតផងអីផងបាទបាទឃើញថាមិនដឹងបងស្នៀតរបស់គាត់ធ្ងន់ឬក៏មិនដែរអឺគិតល្អដៃចឹងហ៎តើយើងផែរបស់គាត់គាត់បីដៃជពុះពុះបាទអញ្ចឹងក្បាច់ដែលល្អជាងគេរបស់គាត់គឺដៃបងបាទដៃបាទហើយបើសិនជាយើងចាប់គៀកទៅគាត់ពិបាកធ្វើយើងតិចបាទហើយមិញឃើញថាការទាត់របស់បងក៏ធ្ងន់ដែរមិនលើគាត់គិតឲ្យគាត់ឈឺមកបាទទាត់ឲ្យគាត់ឈឺដែរហើយឃើញថាទាត់ចូលច្រើនណាស់មិញបាទហើយជង្គង់ឯងក៏ចូលច្រើនដែរបាទហើយបងជំនប់ជាមួយគាត់នេះលើកទី1បងនេះបាទលើកទី1បងវឹកហាត់នៅខាងណាដែរបងបាទនៅសៀមរាបក្លឹបមីស្ទើរលីអូក្លឹបនៅសៀមរាបទេបងនេះបាទអញ្ចឹងយ៉ាប់ទៅហាត់បងម៉ែណាបងយូរឆ្នាំហើយណាយូរដែរចូលខាងខាងប្រកួតពី3ឆ្នាំដែរអូអញ្ចឹងបងទៅតែចូលគុនគុនខ្មែរវិញដល់ឡោទេបងដូច3-4ប្រកួតដែរអូតើមក3-4ប្រកួតទេប្រកួតវាច្រើននៅខាងណាបងនៅតូតូកោនៅ KNN នៅ KKF បាទបាទហើយអញ្ចឹងការប្រកាសរបស់បងក៏មិនទាន់ជាជាប់ឡយទេបងនេះបាទបាទអញ្ចឹងបងអាចថាបដិញ្ញាចិត្តបែបណាដែរសម្រាប់ការប្រកួតលើកក្រោយបាទកួតក្រោយខ្ញុំនឹងប្រឹងកែតម្រង់ខ្លួនឯងល្អហើយនឹង work hard ឲ្យល្អជាងមុនបាទបងយល់យ៉ាងម៉េចដែរបានជាត្រឡប់មកវិស័យកីឡាវិញបងប្រថាយើងអត់ដឹងធ្វើអីអញ្ចឹងឯងកាលសុំសួរតិចមុនហ្នឹងបងទៅធ្វើអីដែរបងធ្វើអីពីមុនធ្វើការនេសាទធ្វើសំណង់នេះធម្មតាអូអញ្ចឹងឯងបាទបន្ទាប់ពីហ្នឹងមកឃើញថាគាត់ថាស្រឡាញ់វិស័យកីឡានឹងវិញហ្នឹងនេះបាទអញ្ចឹងក៏អាចថាចូលវឹកហាត់វិញបាទកាលមុនបញ្ចប់ឬក៏មុនឈប់ប្រកួតអីគេថា3ឆ្នាំហ្នឹងបងបាទបងវាយបានប៉ុន្មានឆ្នាំហើយបងអីដូច3-4ឆ្នាំដែរអញ្ចឹងឯងបាទ3ចាប់បានទេផែ3ឆ្នាំហើយយើងសម្រាប់កូវីដផងឯងផងយើងក៏របួសដៃរបួសបាក់ឆ្អឹងអីផងវាយូរដែរអូកាលហ្នឹងបងបាក់ជើងទៀតបាក់ដៃបាក់ដៃឯងប្រកួតមួយកីឡាករខ្មែរជឹងក៏បាក់ខ្មែរកាលហ្នឹងវាយមកតង់យូរអូវាយយូរបងបាទវាយយូរបានហើយជាចុងក្រោយបងមានពាក្យពេចន៍អីសម្រាប់ផ្ដាំផ្ញើទៅដល់ទស្សនិកជនហើយក៏ដូចជាមានការបដិញ្ញាចិត្តរកខាត់ឡើងវិញអីបែបណាខ្លះដែរបងបាទជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនដែលចូលរួមគាំទ្រហើយនឹងលើក្រោយខ្ញុំធ្វើឲ្យល្អជាងបាទអរគុណច្រើនបង